្លាំងអាវុធហត្ថខេត្តក្រចេះបានបើកពិធីផ្សព្វផ្សាយអប់រំចិត្តសាស្ត្រប្រចាំឆមាសទី2ឆ្នាំ2015ទីបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះកាលពីព្រឹកមិញនេះគឺបានបើកពិធីផ្សព្វផ្សាយអប់រំចិត្តសាស្ត្រប្រចាំឆមាសទី2ដែលមានការចូលរួមជាអធិបតីពីសំណាក់លោកឧត្តមស្នេហ៍តូននាងសុកជាវិស្នងការនៃស្នងការដ្ឋានរដ្ឋបាលរៃវត្ថុកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅក្នុងឱកាសនោះលោកឧត្តមស្នេហ៍ត្រីសានប៊ុនឋានដែលជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះបានថ្លែងឲ្យដឹងថាកម្លាំងកងរាជអាវុធហត្ថដែលជាអ្នកអនុវត្តច្បាប់ត្រូវតែយល់ដឹងអំពីចិត្តសាស្ត្ររបស់អមិត្តបាទចិត្តសាស្ត្ររបស់អមិត្តតែងតែប្រើប្រាស់នៅក្នុងអបាយកលក្នុងការវិប្រហាមកលើរដ្ឋាភិបាលស្របច្បាប់លោកថាការសិក្សានៅពេលនេះគឺដើម្បីអប់រំផ្នែកគំនិតក្រមមន្ត្រីកងរាជអាវុធហត្ថដើម្បីឲ្យមានមនសិការស្នេហាជាតិចំណែកលោកឧត្តមស្នេហ៍តូននាងសូជីវីក៏បានថ្លែងឲ្យដឹងផងដែរថាការសិក្សានេះអាចឲ្យក្រមមន្ត្រីស្វែងយល់ពីហេតុការណ៍មុនដែលឈានទៅរកការព្យាករទុកនិងត្រៀមលក្ខណៈសម្បត្តិបានល្អ